く。បាទសូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់នេះវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KX ម្ដងទៀតនៅក្នុង Game PUBG Mobile អូខេវគ្គនេះយើងនឹងលេង Zombie ទៀតហើយអ្នកទាំងអស់គ្នានឹងបើសិនជាធុញអីយ៉ាងណាយ៉ាងណាជួយ comment នៅខាងក្រោមវីដេអូនឹងផងហ្នឹងហើយដើម្បីឲ្យខ្ញុំមានការកែសម្រួលអីចឹងហ្នឹងហើយហ្នឹងហើយគឺខ្ញុំមានសំណងពោអីមានសំណងពោមានរោមអ្នកក៏សំណងពោខ្ញុំធ្វើដែលរបៀបនៃការដែលងាកឆ្វេងងាកស្ដាំហ្នឹងហើយឥឡូវខ្ញុំសូមដក clear ឬក៏វងកញ្ចក់បន្តិចគឺកន្លែងហ្នឹងគឺយើងចូលទៅកន្លែងនេះយើង scroll តិចមកយើងចូលកន្លែង setting មិញណាហ្នឹងហើយឥឡូវខ្ញុំសូមប្រាប់គាត់បន្តិចទៅគឺយើងចូលទៅកន្លែងហ្នឹងណាគឺអាកន្លែងហ្នឹងគឺយើងងាកឆ្វេងងាកស្ដាំអានោះយើង disable ដើម្បីមានថាយើងបិទតែខ្ញុំហ្នឹងគឺខ្ញុំបើកឲ្យខ្ញុំ enable វាហ្នឹងហើយហ្នឹងមានតែប៉ុណ្្នឹងទេអ្នកនរនេះឥឡូវយើងចូលលេងតែម្ដងកុំឲ្យខាតពេលយូរអូខេអ្នកនរនេះឥឡូវយើងបានមកដល់ក្រោមឥឡូវយើងចាំមួយនាទីតែយើងស្មើណាបានឡើងលើយន្តហោះបាទហើយលើយន្តហោះយើងនិយាយចប់មកហើយដែលយន្តហោះនេះគឺថាខ្ទេចអស់ហើយអ្នកនរនេះគឺថាប្រមាណប្រហែលជាឆ្នាំ1998អញ្ចឹងដឹងហ្នឹងហើយវាបានធ្លាក់ដោយសារតែពួកដែលយើងជិះនោះនេះពួកជាស្ត្រៃអ្នកទាំងនេះគឺអ្នកដែលជិះលើយន្តហោះហ្នឹងគឺថាគាត់នេះពេកគាត់បើកលឿនពេកដល់ពេលបើកលឿនទៅវាទើសនេះដល់វាទើសដល់ឈើនេះហ្នឹងហើយដល់ឈើម្ដងហ្នឹងមានអីធ្លាក់មានអីខ្ទេចអស់អញ្ចឹងទៅដល់កមកចប់និយាយមកអ្នកទាំងនេះអញ្ចឹងគឺថាអាជាស្ត្រៃហ្នឹងបាទគុំថាមានយន្តហោះបើកហើយអត់ចេះបើកបាទអេនិយាយអត់ចេះបើកមានយន្តហោះបើកហើយគឺថាបើករៀងប្រហើនបាទបើកបុកដល់ឈើអញ្ចឹងអីអីមិនស្លាប់យ៉ាប់មកហើយមើលឃើញអីលឹងយូរមែនទេអ្នកនរនេះតាំងពីប្រមាណឆ្នាំមុននោះបោះឆ្នាំមុនយូរហើយមើលលឹងដែលចង់និយាយថាទាំងថ្មដុះពីលើអំលីសោចអញ្ចឹងវាយូរខ្លាំងមែនទេអូខេហ្នឹងហើយវាយអារម្មណ៍អ្នកនរនេះមើលទស្សនាជាមួយនឹង game PUBG Mobile ទាំងអស់គ្នាតែម្ដងហ្នឹងហើយចង់ដឹងថាខ្ញុំបានប្រមាណខៀបបានប្រមាណវគ្គនេះគឺថាអត់ដឹងថាប្រមាណខៀបប្រមាណវគ្គទេអ្នកនរនេះចាំជួយមើលទាំងអស់គ្នាផងជួយ comment ខាងក្រោមផងហើយបើសិនជាពេញចិត្តដូចខ្ញុំបាននិយាយ complete ចុច live អ្នកមួយហ្នឹងហើយហើយបើសិនជាអ្នកមកថ្មី complete ចុច button subscribe ដាក់រូបកណ្ដឹងផងហ្នឹងហើយដើម្បី load notification ពេលដែល load ហើយអ្នកទាំងអស់គ្នាមិនភ័យបារម្ភខ្ញុំផុសមួយនាទីភ្លាមគឺ load អ្នកទាំងអស់គ្នាភ្លាមតែម្ដងហ្នឹងគឺងាយមែនទែនហ្នឹងងាយខ្លាំងមែនទែនហ្មងហើយសម្រាប់ game គឺខ្ញុំភាគច្រើនខ្ញុំលេង PUBG Cyber Hunter ពីមុនហ្នឹងហើយតែឥឡូវក៏បើសិនជាមានការសំណួរពោច្រើនក៏ខ្ញុំត្រូវការលេង game មុនដែរហើយបើសិនជាអ្នកទាំងអស់នេះមានមួយចំនួនក៏សួរថា bro មិនអត់ឃើញចង់និយាយថា bro ដែលមានហ្គេមថ្មីអត់អូខេបើសិនជាមានហ្គេមថ្មីខ្ញុំអាប់ដេតបន្តទៀតហ្នឹងហើយប៉ុន្តែឥឡូវនេះមានដែរតែលក្ខណៈហ្គេមមើលទៅវាអត់ទំនងទេអ្នកទាំងនេះចង់ផ្សាំហ៎អីអត់ចង់ចុះទេអ្នកទាំងអស់នេះអីអាយខំមកមានមុខមានមាត់មកឲ្យធ្វើយ៉ាងអីមើលរឹកឆ្វេងមកអីដល់កមួយនេះវិញហ្នឹងហើយយ៉ាប់មែនទែនឥឡូវគឺថាគ្នាយើងចុះបែកគ្នាមួយចំមែនបែកគ្នាមួយណាស់នេះខ្ញុំតឯងហ្នឹងគ្នាយើងសាមមែនទែនបាទខ្ញុំឡើយតែនិយាយចាំការទៀតឥឡូវគាត់មកតែម្នាក់ទេពីរអ្នកលេខ4និងលេខ3គឺថាបែកចឹកចាយគ្នាទីទីអស់ហើយអូខេគឺថាដូចអ្នកដាក់អ៊ីនធឺណិតបែកដាក់អ៊ីនធឺណិតអើយពឹងអត់បានមែនប្រូអើយពឹងអត់បានសោះហ្មងបាទអូខេឥឡូវយើងទុកសម្លាប់ឲ្យចោលហ្មងណាទុកឲ្យតែអូខេអមគុណដាក់អ៊ីនធឺណិតមែនដាច់មិនដាច់វាមិនសំខាន់ទេប្រូដឹងថាសម្លាប់ប្រូឯងហើយយូអោពាក់បាទសម្លាប់ប្រៅយូអោពាក់តែម្ដងអាយ៉ាលយមែនណែមួយទៅប្រូ
អូខេអោតទេបតសុតឡើងសុំបោះសំលេងនេះបាទអាអាយ៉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 ាប្រូអាយ៉ាកាច់ទៅតើកាច់បោះគេវិញកាច់បោះគេវិញអ៊ីកាច់ក្រនបាវអើយអឺអាកាច់មែនកាច់លេប្រូអូខេឥឡូវយើងឌឺមួយគាត់ទេបាទគេឥឡូវយើងកាក់លវេ3វិញណាមួយឯម៉ងនេះឯខ្លាឯម៉ងនេះមកហើយបាយមើលស្មៅហើយចាំមកធឹងចឹងអត់ចេះខ្មាស់គេផងវាតបយកស្អីស្អីហើយស្ទើអូនអើយស្ទើណាស់ស្ទើណាស់រត់អាតបយកងាប់ខ្លួនអីលុយអូខេឥឡូវយើងក៏ផ្លៃមកគាត់តិចទៅបាទនេះអញកាន់ភ្លើងវើយអូខេឥឡូវយើងក៏ផ្លៃចាំភ័យកើតទេណាខ្លែងច្រើនពេកអាចនឹងអាចនឹងងាប់បានបាទអញ្ចឹងគាត់ថាតាមតែដាស់បាទហើយគួរងាប់អញ្ចឹងមែនណាអឺអីគេនឹងវ៉ាវកប់ភ្លើងធំអ្នកនរនេះអើយវ៉ាវកប់សេរីមែនទែនហ្នឹងហើយខ្ញុំត្រូវការហ្នឹងឯងអ្នកនរនេះឥឡូវយើងបានកតាល្វេ3ទៀតគ្រប់កប់ភ្លើងយើង100គ្រាប់ខប់អត់ហើយប៉ុណ្ណេះឡើយតាតប៉ែជាមួយដែរប្រូមិញហ្នឹងប្រូដែរចាអសសួរបាទចាត់ការបាក់នឹងមួយអូខេគូអានេះបាញ់ទៅបានក្របវិញល្អល្អប្រូខ្ញុំគ្រប់ត្រូលនិយាយទៅខ្ញុំគ្រប់ត្រូលទៅហ្មងបាទនេះតោះ let's go ចង់កុំបើកកប់ទេបាទចង់និយាយថាកុំជន់ហ្គែខ្លាំងពេកចង់គ្នាយើងកំពុងតែបើកឡានដែរបាទនិយាយចឹងដូចវគ្គនេះដែរដែរគឺមានម៉ូតូនេះបងនេះដែរគឺមានម៉ូតូទេទៅអាមួយចប់កប់ដែរណាអូខេអាងឹតហ្នឹងបងនេះអាងឹតមែនទេណាគឺថាយប់ជ្រៅមែនទែនណាបាទយប់សែនជ្រៅតែម្ដងបាទអូខេឥឡូវយើងឈប់ទៅនេះសិនឈប់ទៅនឹងសិនមកបាទហើយយើងដាក់ឈាមបន្តិចសិនទៅអត់វាមានកម្លាំងធម្មពលយើងឲ្យថាអត់វាមកមួនបន្តិចសិនណាបាទព្រោះតែទីទៀតហ្នឹងអាចង្រៃអស់ហ្នឹងវាមកតែលើហើយចំឯងនិយាយតន់ផុតមាត់មកបាទចូលមកមកមែនហ៎គេឥឡូវយើងធ្វើខ្លាំងបាទចូលខ្លាំងមែនហើយបោះមើលមនុស្សបោះមើលមនុស្សផងឥឡូវយើងលឿងឡើងលើឡានសិនបាទយើងនៅទីនេះមិនបានទេយើងឡើងឡើងដើម្បីដាក់ឈាមសិនបាទពួកឡានរបស់យើងហ្នឹងក៏ទុកចិត្តបានដែរវាអាចនឹងអស់សាំងនៅឡើងឡើងតែម្ដងបាទអញ្ចឹងឥឡូវយើងដាក់ឈាមទៅសិនចំអានេះហើយដាក់ឈាមមិនតន់ទេតែពួកឯងមកហើយបាក់ស្ទើរតិចតួចាចុងលោតចាំរើលោតចាំរើប្រូ
ូខេចាត់ការចាត់ការចាំការទៀតបាទអូខេចុងអាស្ដាច់ធំលេះអីហើយអីហើយងប់អីយ៉ាស្អីស្អីអីចាំចាំចាំអាពឹសមែនណាអាពឹសឯមកទេបងអូនជុំសាមហ្នឹងគេឡើយណាក្របតិចតិចសិនណាបាទគេឡូយើងងក់ទៅបានដាក់ក្របឥឡូវយើងភ្លឺវិញនៅតោះនេះចុងណៃឆ្មាគ្នាគេបើយកឈាមសិនបាទនេះគេឆប់បាត់ហើយអាយ៉ាអាយ៉ាអាយ៉ាអើងាប់បាត់ហើយបាល់មកទៅចាំការទៀតភ្លើងអត់ស៊ីសាយមួយគ្នាផងចុងតាមខ្ញុំភ្លើងមិញហីនេះនេះនេះខ្ញុំមិនយកទេតែខ្ញុំចង់សាងក្របវាឃើញច្រើនជាងមុនអត់ចង់ចង់យកក្របនេះសិនអូខេដូរចុះដូរឡើង38ទៅតើវិញខប់មែនទេបាទវ៉ាវមិនធម្មតាទៅទៅ let's go bro let's goគឺថាគ្នាគេនៅនេះគ្នាដែលលេខ1គឺថាមានគ្រោះថ្នាក់ស្លាប់ដល់អាយុជីវិតតែម្ដងឥឡូវយើងទៅមើលទៀតបាទចង់ប្រូប្រូចង់ទៅកន្លែងតាណាមែនអូខេតើនឹងក៏ទៅខ្ញុំកំដរអារម្មណ៍ដែរនឹងខ្ញុំអត់ចង់ដឹងថាខ្ញុំអត់ចង់ដឹងថាខ្ញុំអត់ដឹងថាតើនឹងទៅនឹងយ៉ាងម៉េចយ៉ាងម៉េចទេចាំមើលសិនអ្នកទាំងអស់គ្នាចាំទស្សនាទាំងអស់គ្នាផងដែរហ្នឹងគ្នាយើងបាយគ្នាគេបាញ់ហ៎អូគ្នាយើងទៅទៅមើលសិនបាទចំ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 អាយរត់មកអីអាមកយកអាចាត់ការអានេះអានេះលេងអានេះអានេះជុំអឺប្រូយ៉ាត់ហ្នឹងប្រូអានេះលេងបោះតែអីគេចឹងអានេះជាមួយអើយតាអញណាអឺអាចប់រយចប់រយនរបស់នេះអើយអឺអ្នកគ្នាជាងមួយទៀតប្រូប្រូ help me bro help help me bro អូខេលឿនតិចប្រូលឿនតិចអឺ300
អូខេ help me bro help me help អូខេអូតាំងខ្ជូ bro តាំងខ្ជូតាំងខ្ជូអាចងរៃទៅមកទៀតអើយអីមកទៅអីហ៎អីកំពុងអញជួយគ្នានេះអូអានេះសាំមកដល់អើយអាប៉ោះទៅអីហ៎មកទៅអីបាយមកដើម្បីក្តីស្ទឹកក្តីស្លាប់ចឹងឯងមកទៅអីហើយមកអញលឺរបស់របរមែនណាអូខេនឹងព្រោះនឹងបងខប100អ្នកនរគ្នាចូលមកអញថាតើមានឈាមទេហើយប្រញាប់មកម្ល៉េះតបយោព្រោះឯងដាក់ឈាមទីបានគ្មានស្អីស៊ីផងកោតតែឯងមកក៏ដែររត់មានតាញ៉ួយវើយទុកខ្លួនសិនវើយចុងរត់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 ងាប់តឡោះអឺគេងាប់អស់លីងហ្នឹងចប់ហើយបាញ់ណាប្រូអូខេរត់ដាក់ឈាមសិនបាទរកឡានដាក់ឈាមសិនអឺអាប្រូយូនេះមានអ្នកបាញ់ឯងទៀតវ៉ៃហើយបាញ់ជុំវិញសិនតើអត់ឯងបាញ់ស៊ុំប៊ីសិនតើអត់ដល់បាញ់អីទៅអីយ៉ាប់មកប្រូអឺចូលមកដែរចប់ប៉ារ៉ារត់ដល់ប្រូរត់ដល់ប្រូរត់រត់រត់អឺចប់ហើយអត់ឈាមហើយអត់ឈាមហើយអឺចាំដាក់ក្របសិនទៅអាអារត់ជិងក្រៅស៊ូនលោះអានេះអីស៊ីងទៀតសាំហីវៃអូខេឥឡូវយើងរត់បដាបដាសិនរត់ឡានឡានក៏បានដែររកកន្លែងគេចខ្លួនសិនបាទអូខេយ៉ាដាក់ឈៀនដាក់ឈៀនដាក់ឈៀនងាប់ឡយអើយអ
ាញ់ខ្មោចសោះតបាញ់អីមុនបោះយោអាស្គប់ស្គប់អនដកអ្នកនរនេះអីពេកអីអាមកផត់នឹងងាប់ដែរចំចំចំអាយអត់ហាបោះយោអានេះមាននេះបាញ់ទៀតអឺចប់ហើយអូយលេងភ្លើងមកមកណាអូខេនឹងវីដេអូមួយនេះមានតែប៉ុណ្្នឹងអ្នកនរនេះហ្នឹងហើយមិញនិយាយថាអស់ឈាមផងណាមួយយើងត្រូវគេដាក់ឈាមវិញងាប់បណ្ដោយអូខេណាគឺខ្ញុំបានសំភី50ខៀអូខេសម្រាប់ការតាមដាននៅវីដេអូនេះអូខេសម្រាប់ការតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសម្រាប់ការតាមដានសូមអរគុណសង្គ្រប់និងជំរាបលា